សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកនរគ្នាអំពីរបៀបបញ្ជាប្រូក្រាមកុំព្យូទ័រនៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកបាទសូមរីករាយទស្សនាជាមួយនឹងខ្ញុំដូចតទៅបាទដើម្បីបញ្ជាប្រូក្រាមកុំព្យូទ័របាននៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកលោកអ្នកត្រូវដោនឡូតយកកម្មវិធីមួយឈ្មោះថា TeamViewer ទី1ត្រូវបើកចូលក្នុង Play Store ក្នុងទូរស័ព្ទដៃរបស់លោកអ្នកទៅនឹងត្រូវដោនយកពាក្យ TeamViewer Play Store ចាំផ្លាត់ហើយពីធីមនេះធីម user for remote control ទៅយកពាក្យអាលឺនជាមួយនោះបន្ទាប់មកយើងត្រូវ install ទៅពាក្យ installចុចពី accept សូមបញ្ជាក់ផងដែរថាតើកម្មវិធី TeamViewer នេះយើងអាចបញ្ជាប្រូក្រាមនៅក្នុងកុំព្យូទ័ររបស់យើងបាននៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកនោះត្រាតែទូរស័ព្ទដៃរបស់លោកអ្នកមានអ៊ីនធឺណិតយើងអត់អ៊ីនធឺណិតយើងក៏មិនអាចជាបានដែរបាទបើយើងមានអ៊ីនធឺណិតបើយើងចង់បញ្ជាប្រូក្រាមឲ្យបង្ហាញពីកម្មវិធីផ្សេងៗទៅចំពោះមិត្តភ័ក្តិរបស់យើងដែលមិនចេះកម្មវិធីអីមួយយើងអាចជាប្រាប់មិត្តភ័ក្តិរបស់យើងបានតាមប្រព័ន្ធអ៊ីនធឺណិតក្នុងនៅស្រុកក្រៅក៏យើងអាចជាបានដែរបាទចាំផ្លែរវិ install successful អរវិញនេះវាហើយ open ដើម្បីឲ្យយើងអាចបញ្ជាប្រូក្រាមក្នុងកុំព្យូទ័របាននៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកលោកអ្នកត្រូវតែ install អាកម្មវិធី TeamViewer ក្នុងកុំព្យូទ័ររបស់លោកអ្នកដែរពុំដូច្នោះទេវាមិនអាចបញ្ជាបានទេបាទចុចពីនឹងមិនទៀតទៅដាក់តោះមកខ្ញុំត្រូវបើកក្នុងកុំព្យូទ័ររបស់ខ្ញុំព្រោះឯកុំព្យូទ័ររបស់ខ្ញុំវាដោនណា TeamViewer ហើយហើយបើកុំព្យូទ័ររបស់លោកអ្នកអត់មានអ្នកត្រូវចូលទៅ browser ទៅ browser បាយពាក្យនេះបាយពាក្យ TeamViewer នោះទៅ install ចូលកុំព្យូទ័រឲ្យរួចរាល់ហើយបានយើងអាចបញ្ជាប្រូក្រាមក្នុងកុំព្យូទ័ររបស់លោកអ្នកនឹងតាមទូរស័ព្ទដៃបាន
ដូច្នេះខ្ញុំក្នុងកុំព្យូទ័ររបស់ខ្ញុំខ្ញុំ install រួចហើយដូច្នេះខ្ញុំបើកលឺវាមកនេះវាចេញមកចេះអញ្ចឹងទេវានេះយក ID ដូច្នេះយើងយក ID នេះទៅ input ចូលក្នុងទូរស័ព្ទដៃរបស់លោកអ្នកតែអ្នកចង់ជាប្រកាមកុំព្យូទ័រក្នុងទូរស័ព្ទដៃនោះខ្ញុំបើកមកសម្រាប់ខ្ញុំវិញណាមិញមកធីមដូចតែខ្ញុំបើក line នេះវាយពាក659ទៀត900 89ទៅទៀតដាន់ហើយនេះវាឲ្យវាយ password ចូលដូចនេះយើងចូល password ក្នុងកុំព្យូទ័ររបស់យើងមកនេះ password នេះវា89 សាច់គុតនោះវាយចូលកន្លែងហ្នឹងមកដូរ89សាយគុតមកសាយគុតចុចអូខេមកដងទៀតលុយវាយខំមកដងទៀត89ហើយគុតចុច remote អូមកបានមកនេះតោះមកយកចុចពាក្យចុចពាក្យ continue នេះ program នៅក្នុង program នៅក្នុង computer របស់លោកអ្នកទៅរត់ចូលទូរស័ព្ទដៃរបស់លោកអ្នកយ៉ាងអាចចង់បើកអីបើកបានយើងចង់បើកអីយើងត្រូវបើកទៅបង្ហាញដល់ពួកម៉ាក់យើងនៅណាដូចតាមពួកម៉ាក់យើងនៅកូរ៉េនោះទៅវាអត់ចេះកម្មវិធីពួកម៉ាក់យើងអត់ចេះកម្មវិធីអីមួយទេយើងអាចប្រាប់តាមនោះទៅប្រើប្រាស់កម្មវិធី TeamViewer ទៅបានតែទៅយើងត້ອງប្រាប់គេយើងយកអា IDពួកម៉ាក់យើងយកមកវាយចូលក្នុងទូរស័ព្ទដៃរបស់យើងទៅយើងជាពីនេះទៅបានណាយើងអាចបង្ហាញប្រាប់ពីលក្ខណៈបានណាទៅបើកអីជាក្នុងទូរស័ព្ទខ្ញុំបានណាមិនមកចូលឡើងក៏ចូលឡើងហើយបាក់សូនីវីកាអើបាច់បើទេព្រោះបាក់វាខ្ញុំព្រួយដៃម្ខាងថតផងដៃម្ខាងចុចផងវាបាក់បាទដូច្នេះលោកអ្នក
សម្រាប់កម្មវិធីហើយលោកអ្នកចាជាហ៊ុនអាចបន្តទៀតបាទបាទវីដេអូនេះមានតែប៉ុណ្្នឹងបាទសូមអរគុណច្រើនដែលព្រមទាំងអស់គ្នាតាមដានវីដេអូមួយនេះសូមអរគុណច្រើនសូមជួយចុច Subscribe ក្នុង Channel របស់ខ្ញុំផងបាទសូមអរគុណច្រើនសូមជម្រាបលា